ចំណុចបន្តការទៀងយកកូត slice so អូខេដើម្បីធ្វើការទៀងយកកូត slice so សូមចូលទៅកាន់ w3school បន្តមកសូមចូលទៅកាន់ tutorial រួចយក link how to នៅត្រង់ចំណុចនេះយើងអាចធ្វើការចុចត្រង់ slice so ដែលនៅផ្នែកខាងឆ្វេងដៃឬក៏យើងអាចធ្វើការទៀងជាក្រមបន្តិចដើម្បីពិនិត្យមើលលក្ខណៈជាក់ស្ដែងរបស់វាគឺ slice so ត្រង់ចំណុចនេះរួចយកវាថា learn how to โอเคនេះគឺជា slide show របស់យើងអូខេចំណុចទី1របស់យើងសូមធ្វើការ copy code នៅក្នុងប្រអប់ example នេះដាក់ចូលទៅក្នុង file html របស់យើងអូខេតោះសូម copy មកឆ្នាំជួយថា copy បន្ទាប់មកសូមបើកកម្មវិធី Adobe Dreamweaver របស់យើងរួចចុចត្រង់ html ដើម្បីបង្កើតជាឯកសារ html Okay ត្រង់ចំណុចនេះជំហានតបរបស់យើងនឹងធ្វើការរក្សាទុកឯកសារជាមួយមុនសិនដល់ខ្ញុំដាក់ឈ្មោះវាថា slice so បន្ទាប់មកធ្វើការចម្លង code ដាក់នៅក្នុងចន្លោះ body នេះគឺជា code slice so របស់យើងជំហានបន្ទាប់សូមធ្វើការ copy code style របស់វាឬក៏ code css នៅក្នុងប្រអប់ example ដោយសារវាជាប្រភេទ COS ដូច្នេះយើងត្រូវដាក់វានៅក្នុងចន្លោះ head ដោយចាប់បានដោយ style និងបិទ style ដែលយើងត្រូវរក្សាវានៅក្នុងចន្លោះ head អូខេ control v ដើម្បីចម្លង code គឺបែបនេះមានន័យថាយើងត្រូវ paste code ចូលនៅក្នុងចន្លោះ style ដែលរក្សាទុកនៅក្នុងចន្លោះ head មានន័យថាយើងអត់ទៅໃສលើក្រៅ head ឬក៏មុន head ទេ យើងអាចរក្សាទុកត្រង់ចំណុចនេះក៏បានឲ្យទៅនៅក្នុង head ដែលគេឲ្យឈ្មោះថា internal style អូខេមួយយ៉ាងមួយទៀតយើងអាចប៉ះប្រាស់ជាលក្ខណៈ external style ក៏បានដែលយើងត្រូវបង្កើតឯកសារថ្មីមួយទៀតគឺប្រភេទឯកសារ css បន្ទាប់មកធ្វើការ phase code ចូលរួចធ្វើការរក្សាទុកយើងនៅរក្សាទុកនៅក្នុង folder css របស់យើងហើយដាក់ឈ្មោះថា slash so โอเคយើងអាចបិទវាចោលបានដើម្បីធ្វើការភ្ជាប់ទៅកាន់ CSS របស់យើងយើងត្រូវសរសេរនៅក្នុងចន្លោះហេតុតែចាប់បានដល់ link real static thai css hyperlink reference សូមធ្វើការបារតរវ៉ាស៊ីអេសរបស់យើងនេះគឺជាកូស៊ីអេសរបស់យើងបន្តមកធ្វើការបិទ tag នៅត្រង់ចំណុចន <so េះគេឲ្យឈ្មោះថា eternal style ដែលយើងនឹងភ្ជាប់ឯកសាររបស់យើងទៅកាន់ឯកសារ CS តាមរយៈ code link បន្ទាប់មកសូមធ្វើការ refresh យើងនឹងឃើញ slide show សော့ code គឺជា file html របស់យើងជំហិមបន្ទររបស់យើងសូមធ្វើការទាញចុះក៏រាល់បន្តិចទៀតសូមមើលត្រង់កន្លែង automatic slide show សូមធ្វើការ copy code ចោលមក script JavaScript នេះនឹងធ្វើឲ្យ slide show របស់យើងមានចរណាទៅមុខដល់ខ្លួនឯងអូខេសូមធ្វើការ copy បន្ទាប់មកសូមចូលមកកាន់ file html របស់យើងវិញរួចទាញចូលក្រោម JavaScript យើងអាចតាក់នៅខាងក្រោម slide show ក៏តែម្ដងក៏បានដល់យើងចាប់តាមតែ script script but script បន្ទាប់មកធ្វើការចម្លង code ចូលឬក៏បិទភ្ជាប់ដោយប្រើ control v Okay នេះគឺជា code JavaScript ដែលយើងនឹងធ្វើឲ្យ slider របស់យើងមានចលនាឬក៏ដំណើរការបាន Okay តោះយើងចាប់ដើម preview មកលទ្ធផលវាសូម preview នៅក្នុង Firefox យីបែរថា yes Okay ដូច្នេះយើងនឹងវិនិច្ឆ័យឃើញថាវានឹងមានលក្ខណៈបែបនេះបញ្ហារបស់យើងត្រង់ចំណុចនេះបង្ហាញថាវាអត់ស្គាល់រូបភាពទេ ដូច្នេះសូមចូលទៅកាន់ឯកសារ item របស់យើងវិញរួចពិនិត្យមើលកោតរូបភាពដោយសារតែកោតរូបភាពនេះគឺវាអត់ស្គាល់ទេដូច្នេះដើម្បីឲ្យវាដំណើរការបានសូមធ្វើការប្តូររូបភាពដើម្បីធ្វើឲ្យ slicer របស់យើងមានរូបភាពតាមត្រូវដូច្នេះអ្នកត្រូវធ្វើការ copy រូបភាពឬក៏អ្នកអាច download ឬក៏យករូបភាពដែលអ្នកបាន download រួចមកប្រើប្រាស់ក៏បាន Okay ដូច្នេះនៅក្នុង folder image របស់ខ្ញុំខ្ញុំមានរូបភាពចំនួន3គឺ image1 image2 image3 ហើយខ្ញុំចង់យកវាមកប្រះប្រះធ្វើជារូបភាព slide show Okay ត្រង់ចំណុចនេះខ្ញុំនឹងធ្វើការ select ទៅលើ code lrc lrc គឺជាប្រភពនៃរូបភាពរបស់យើងដូច្នេះចុច control space ឬចុច enter យក browse សូមចូលទៅកាន់ folder image របស់យើងបើសិនបើអ្នកមិនឃើញរូបភាពទេសូមចុចត្រង់ចំណុចនេះយក line icon តោះបើសិនជាអ្នកផលិតមើលឃើញលក្ខណៈបែបនេះសូមចុចត្រង់ចំណុចនេះយល់ពីថា line icon ដើម្បីផលិតមើលរូបភាពធម្មៗអូខេអញ្ចឹងខ្ញុំដាក់ image 1ត្រង់ចំណុចនេះខ្ញុំដាក់ថា image 2ត្រង់ចំណុចនេះខ្ញុំដាក់ថា image 3 រួចធ <that> like um, ្វើក <sam goodbye> okay. ាររក្ស you know, ាទុកហើយ preview ម្ដងទៀតក្នុង Firefox អូខេដូច្នេះយើងនឹងឃើញលទ្ធផលរបស់យើងដំណើរការប្រសិនបើអ្នកចង់ធ្វើការកំណត់ slice របស់យើងឲ្យមានចលនារៀងយឺតជាងនេះបន្តិចសូមចូលទៅកាន់ code team របស់យើងវិញសូមពិនិត្យមើលត្រង់កន្លែង code JavaScript ត្រង់ចំណុចខាងក្រោមនេះគឺ set tham ឲ្យ2000មានន័យថា2วินาที ដូច្នេះសូមធ្វើការដោដាក់លេខ5ដើម្បីឲ្យវាមានចលនារង់5នាទីម្ដងអូខេសូមធ្វើការរក្សាទុករួចចូលទៅកាន់ file 4របស់យើងហើយចុច reload ដើម្បីពិនិត្យមើលលទ្ធផលម្ដងទៀតអូខេយើងពិនិត្យឃើញថានៅរាល់ពេល5នាទី slide នោះធ្វ okay. so, ើចលនាឬក៏ធ្វើការផ្លាស់ប្ដូរ slide ទៅទៀត ត ]Mm. ្រង់អក្សរខាងក្រោមឬក៏លេខត្រង់ចំណុចនេះយើងអាចធ្វើការបដូរបានដល់នៅក្នុងកោត slice 0នីមួយៗយើងមានដូចជា1លើ3មានថាផ្នែកខាងលើនៃរូបភាពមួយហ្នឹងហើយនិង caption អក្សរយើងអាចធ្វើការដូរបានឧទាហរណ៍ image 1 image 2 image 3 អូខេយើងនៅពីរដ្ឋកេតានេះគឺជា caption របស់រូបភាពទី1នេះគឺជា caption របស់រូបភាពទី2ហើយនេះគឺជា caption របស់រូបភាពទី3ប្រសិនបើយើងចង់បន្ថែមរូបភាពទៅលើ slide show របស់យើងយើងអាចធ្វើការ copy ត្រង់ពី block មួយនេះដើម្បីបន្ថែមរូបភាពមានថាមួយ block នេះគឺរូបភាពមួយមួយ block នេះគឺរូបភាពមួយដូច្នេះបើសិនជាយើងចង់បានឧទាហរណ៍ថា5រូបភាពយើងត្រូវថែមចំនួន2 block ទៀត ដូច្នេះយើងគ្រាន់តែដូររូបភាពនឹងប្តូរអក្សរជាការស្រេចហើយខាងក្រោមនេះគឺជាចំណុចមូលមូលឧទាហរណ៍យើងដាក់3ដូច្នេះរូបវានឹងមាន3ប្រសិនបើយើងចង់បាន5យើងត្រូវធ្វើការ copy ចំនួន2ទៀតរួចបង្ហាញជាលទ្ធផលអូខេនេះគឺជាកូដដែលយើងបាន copy